រសួងអប់រំណែនាំឲ្យមានការលើកកម្ពស់ការសិក្សាភាសាខ្មែរនិងវប្បធម៌អរិយធម៌ខ្មែរនៅតាមគ្រឹះស្ថានសិក្សាឯកជនកាលពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2023កន្លងទៅក្រសួងអប់រំយុវជននិងកីឡាបានចេញសេចក្តីណែនាំស្តីពីការលើកកម្ពស់ការសិក្សាភាសាខ្មែរនិងវប្បធម៌អរិយធម៌ខ្មែរនៅតាមគ្រឹះស្ថានសិក្សាចំណេះទូទៅឯកជនដែលអនុវត្តកម្មវិធីសិក្សាអន្តរជាតិក្រសួងក៏បានបញ្ជាក់ថាដើម្បីលើកកម្ពស់ការបង្រៀនភាសាខ្មែរនិងការយល់ដឹងពីវប្បធម៌និងអរិយធម៌ដល់សិស្សានុសិស្សដែលមានសញ្ជាតិខ្មែរចាប់ពីឆ្នាំសិក្សា2022-2023តទៅគ្រប់គ្រឹះស្ថានសិក្សាចំណេះទូទៅឯកជនដែលអនុវត្តកម្មវិធីសិក្សាអន្តរជាតិត្រូវបានណែនាំឲ្យអនុវត្តដូចជា1. តម្រូវឲ្យសិស្សដែលមានសញ្ជាតិខ្មែរជ្រើសរើសមុខវិជ្ជាភាសាខ្មែរជាមុខវិជ្ជាកាតព្វកិច្ច 2. គ្រឹះស្ថានត្រូវរៀបចំនិងបង្រៀនមុខវិជ្ជាចំណេះដឹងទូទៅស្តីពីវប្បធម៌និងអរិយធម៌ខ្មែរ 3. គ្រឹះស្ថានសិក្សាត្រូវដាក់បញ្ចូលកម្មវិធីសិក្សាមុខវិជ្ជាភាសាខ្មែរមុខវិជ្ជាវប្បធម៌និងអរិយធម៌ខ្មែរក្នុងម៉ោងសិក្សា